បាទសួស្តីបងប្អូនអរគ្នាត្រឡប់មកសាយថ្មីម្ដងទៀតហើយនៅក្នុងការបង្កើតនៅ Tower Defense នៅក្នុង Unity 3D ហើយដូចបងប្អូននឹងស្រាប់ហើយការពីវគ្គមុនវគ្គ10យើងបានសិក្សានៅ Tower បាទ Tower AI ក៏ប៉ុន្តែនៅពេលដែល Tower នឹង Rotation ទៅកាន់ Enemy គឺមិនទាន់មាននៅបាញ់ Ammo បាញ់អីមិនអញ្ចឹងបាទ Tower ធម្មតាហើយនៅក្នុងវគ្គទី11នេះផងដែរខ្ញុំនឹងលើកយកនៅ Ammo បាទយកមកបង្រៀនបងប្អូនអរគ្នាហើយ Ammo នេះផងដែរគឺចង់និយាយអំពីនៅពេលដែល Tower ហ្នឹងបាទវា Rotation បាទនៅពេលដែល Enemy វាដើរកាន់នៅ Tower ហ្នឹងហើយ Tower ហ្នឹងវា Rotation ទៅកាន់ Enemy នៅពេលដែលវា Rotation ឬក៏វា Look at ទៅកាន់ Enemy ហ្នឹងវានឹងធ្វើការ instant នៅ ammo ហើយ ammo ហ្នឹងវានឹងធ្វើការរត់បាទទៅកាន់ enemy ហ្នឹងតើទៅកាន់ position ហ្នឹងដូច្នេះហើយដើម្បីកុំឲ្យខាតពេលយូរបាទយើងចូលទៅកាន់ការបង្កើត ammo ទាំងអស់គ្នាដំបូងបងប្អូនមើលតាមមកខ្ញុំមកបាទខ្ញុំនឹងចូលទៅកាន់ game object ហើយខ្ញុំនឹង create នៅខ្ញុំនឹង create នៅ 3D game object មួយហើយ sphere បាទខ្ញុំមិនមែនយក cube ទេខ្ញុំយក sphere បាទឥឡូវដោយសារតែយើង crack ឯងប៉ុន្តែ position របស់វាគឺវានៅខាងក្រោមដោយសារតែយើងអត់ទាន់បានទាញវាឡើងឥឡូវបើសិនជាខ្ញុំចាប់ទាញវាឡើងអញ្ចឹងបងប្អូននឹងឃើញគ្រាប់មូលបាទឃើញទេបោះសsphere នេះផងដែរគឺបើនិយាយរួមទៅគ្រាន់តែខ្ញុំធ្វើឲ្យបងប្អូនមើលសិនទេគឺវា sphere វាដូចគ្រាប់បាល់អញ្ចឹងនិយាយទៅមូលថ្លុញខ្ញុំធ្វើឲ្យបងប្អូនមើលសិនក៏ប៉ុន្តែវគ្គក្រោយវគ្គក្រោយទៀតយើងនឹងធ្វើ ammo នេះប៉ិតប្រកប ammo ដែលប៉ិតប្រកបគឺ ammo ដែលមាននៅជាប់ effect តោះណាដូចជាយើងបាញ់ទៅរបៀបថាយើងមាន effect អីចឹងហើយ effect នេះផងដែរគឺចង់និយាយអំពីដូចសិលដូចអីបងប្អូនអរគ្នារបៀបថានៅពេលដែល tower នឹងបាញ់ទៅដូចចេញសិលហើយសិលនឹងរត់ទៅរក enemy ចឹងអស់ឈាមមើលទៅដូចសាហាវដូចនៅក្នុង game គេចឹងបាទអញ្ចឹងហើយវគ្គហ្នឹងប្រហែលជាវគ្គចូលយើងជ្រៀនចូលទៅជ្រៅបន្តិចបាទយើងសិក្សាក៏ប៉ុន្តែដំបូងគឺខ្ញុំលើកយកនៅអ្វីដែលស្រួលបាទយកមកឲ្យបងប្អូនយល់សិនតោះណាជាមូលដ្ឋានគ្រឹះសិនអញ្ចឹងដំបូងខ្ញុំត្រូវការនៅ texture ដើម្បីដាក់ឲ្យដឹងថាអាហ្នឹងវាជាកងភ្លើងអញ្ចឹងដោយសារតែវគ្គចាស់ហ្នឹងយើងបាន input នៅ texture បាទនៅក្នុង Unity របស់យើងឥឡូវបើសិនខ្ញុំចូលទៅកាន់ project ចូលទៅកាន់ asset ឥឡូវយើងមាន texture មួយដែលយើងបាន input មកអញ្ចឹងហើយនៅក្នុង texture folder ហ្នឹងមានសិទ្ធិហូបទាំងអស់មកអញ្ចឹងអញ្ចឹងខ្ញុំនឹងរកហូបណាឲ្យសមឲ្យមើលទៅឲ្យគិតថាជាក្រកភ្លើងក៏ប៉ុន្តែខ្ញុំគិតថាមែនទេមើលទៅដូចជាសិទ្ធិដីបាទសិទ្ធិដីឲ្យស្មៅឲ្យថ្មភ្នំនិយាយទៅហើយនៅក្នុងនេះផងដែរបើនិយាយទៅខ្ញុំនឹងចុចទៅលើ sphere ហ្នឹងហើយខ្ញុំ rename វានៅ hierarchy បាទខ្ញុំ press F2 លើ keyboard ខ្ញុំនឹង rename វាពី sphere ខ្ញុំនឹងកែវាទៅ ammo តោះណាបាទមានតែគ្រាប់ភ្លើងហើយឥឡូវខ្ញុំនឹងធ្វើការទាញ texture ហ្នឹងចូលទៅកាន់ ammo ដើម្បីទាញ texture ចូលទៅកាន់ ammo បងប្អូនដំបូងចុចលើ ammo សិនមកហើយបន្ទាប់មកបងប្អូនរកនៅរូបភាពណាដែលបងប្អូនពេញចិត្តហើយទាញវាចូលទៅក្នុង component នេះទាញចូលបាទទាញរូបភាពហ្នឹងចូលតែម្ដងហើយរាល់ពេលដែលបងប្អូនទាញរូបភាពហ្នឹង Unity វានឹងធ្វើការ generate នៅបាទនៅ material មួយហើយ material ហ្នឹងគឺសម្រាប់ material ហ្នឹងគឺមានច្រើនប្រភេទ
ក៏ប៉ុន្តែ material ដំបូងដែល unity generate ឲ្យបងប្អូនអ្នកគ្នាហ្នឹងគឺ color បាទចង់និយាយពី color ឥឡូវឧទាហរណ៍បើសិននេះខ្ញុំទាញបាទហុកស្មៅនេះមួយបាទចូលទៅកាន់ sphere យ៉ាងឡូវឬក៏ ammo យ៉ាងឡូវ unity វានឹង generate នៅ component មួយនៅចិននេះតោះនេះបើខ្ញុំទាញចូលឲ្យប៉ាប់មកកញ្ញាវា generate នៅ material បាទ material folder មកយើងហើយបើខ្ញុំបើកនៅ material ហ្នឹងឡូវបងប្អូននឹងឃើញនេះនេះហើយគឺជា unity material ដែលគេ generate ឲ្យយើងតោះប៉ុន្តែដោយសារតែវាមើលទៅវាសរៀងនឹងស្មៅនៅពេលដែលវាបាញ់ទៅក៏យើងមានអារម្មណ៍ថាដូចអត់ work ដែរមិនចឹងហ្នឹងវាជាបញ្ហាផងហ្នឹងអញ្ចឹងឯកន្លែងហ្នឹងខ្ញុំនឹងចុចទៅលើammo ហ្នឹងម្ដងទៀតខ្ញុំ back to texture វិញហើយខ្ញុំនឹងរករូបភាពណាដែលមើលទៅឲ្យគិតថាជា ammo និយាយទៅក៏ភ្លើងខ្ញុំអាចថានេះឬក៏អានេះបើខ្ញុំសំខាន់គឺយើងមើលទៅក្នុង game យើងអាចមើលទៅឃើញហ៎បាទនឹងវាជាបញ្ហាឬក៏អាចខ្ញុំអាចដាក់ទៅពណ៌សវិញខ្ញុំគិតថាពណ៌នេះល្មមបាទខ្ញុំគិតថានេះហើយក្រអប់លើងហើយរាល់ពេលដែលបងប្អូនទាញ texture ចូលទៅកាន់បាទចូលទៅកាន់ 3D game object យើងឬក៏យើងទាញចូលទៅកាន់ object unity វានឹងធ្វើការ generate នៅ component material យើងរហូតបាទនៅពេលដែលខ្ញុំចូលទៅកាន់ material folder ឥឡូវឃើញហ៎4 5 6នេះ material ដែលយើងបានទាញចូលមុនហ្នឹងហើយបើសិនជាយើងចង់ថ្ងៃក្រោយ object ផ្សេងទៀតដែលយើងចង់ប្រើយើងអាចយក material នៅក្នុងហ្នឹងយកទៅប្រើបានបាទមិនជាបញ្ហាហ្នឹងនៅវគ្គក្រោយឥឡូវដោយសារតែយើងបានឆេងនៅ color ហើយមិនចឹងហើយខ្ញុំឥឡូវនេះខ្ញុំនឹងធ្វើការទាញនៅ material ហ្នឹងចូលទៅកាន់ prefab ពីព្រោះថាដើម្បីខ្ញុំ create នៅ game object នៅពេលដែលខ្ញុំត្រូវ instant ឥឡូវបងប្អូនមើលតាមមកខ្ញុំមកចូលទៅកាន់ project ចូលទៅកាន់ asset ចូលទៅកាន់ prefab ហើយខ្ញុំនឹងធ្វើការទាញនៅ ammo ហ្នឹងចូលទៅកាន់ prefab ហើយខ្ញុំនឹងធ្វើការលុបនៅ ammo នៅ hierarchy នេះចោលពីព្រោះខ្ញុំអត់ធ្វើការវាទេបាទអញ្ចឹងដំបូងមុននឹងចូលទៅដល់ការសរសេរ script ខ្ញុំចង់បង្កើតនៅ game object មួយហើយ game object នោះគឺជា transform position ដែលខ្ញុំត្រូវ instant នៅ ammo ហ្នឹងឥឡូវបើសិនខ្ញុំចូលទៅកាន់ scene ឥឡូវតើបងប្អូនទាំងអស់គ្នាចង់ឲ្យគ្រាប់កំភ្លើងហ្នឹងវា instant នៅកន្លែងណានៅក្នុងពេលដែលវា instant តើណាចង់ឲ្យគ្រាប់កំភ្លើងហ្នឹងវា instant នៅកន្លែងណាតាមធម្មតាយើងមិនអាចinstant គ្រាប់កំភ្លើងនឹងនៅខាងក្រោមនេះបានទេយើងត្រូវតែ instant គ្រាប់កំភ្លើងនឹងនៅចុងកណ្ដុងឡែនេះមិនចឹងក៏ប៉ុន្តែយើងអត់តន់ដឹងអំពី scale របស់វាយើងអត់តន់យើងបាទនិយាយចំយើងអត់តន់ដឹងអំពី transform របស់វាតើកន្លែងណាដែលយើងដាក់ទៅគួសមបើសិនខ្ញុំបាទបើសិនខ្ញុំចុចលើ game object ណាឥឡូវហើយខ្ញុំចូលទៅកាន់ base ខ្ញុំចូលទៅកាន់ thread ក៏ប៉ុន្តែ thread ហ្នឹងគឺសម្រាប់តែក្បាលក្នុងកំភ្លើងទេហើយបើ instant គឺ instant នៅខាងក្រោមនេះបាទនៅចំហ្នឹងហ្មងចំណុចហ្នឹងណាបាទបងប្អូនឃើញទេមើលតាមមកខ្ញុំឃើញទេបាទគឺ instant នៅកន្លែងហ្នឹងហ្មងវាអត់ instant នៅចុងនេះឯងនោះហើយវាជាបញ្ហាផងហ្នឹងអញ្ចឹងហើយនៅក្នុងនេះផងដែរយើងអាចបង្កើតនៅ game object ថ្មីមួយទៀត position ថ្មីមួយទៀតដើម្បីយើង instant នៅ ammo របស់យើងនៅពេលដែល enemy ហ្នឹងវា exit តោះណាអញ្ចឹងបងប្អូន right click មក right click នៅលើ thread ហ្នឹងបាទ right click មក
បងប្អូននឹងឃើញមានពាក្យថា crack បាទ int នេះអញ្ចឹងយកពាក្យ crack int នឹងមកវានឹងធ្វើការ crack នៅ game object 1នៅក្នុងហ្នឹងក៏ប៉ុន្តែវានៅខាងក្រោមនេះតោះនេះអញ្ចឹងឯកន្លែងហ្នឹងខ្ញុំនឹង rename game object កន្លែងហ្នឹងខ្ញុំនឹងនិយាយថា ammo position តោះនេះ ammo position បាទឬក៏ ammo instant position កន្លែងដែលត្រូវយើង instant នៅ ammo របស់យើងនៅពេលដែលវាបាញ់តោះនេះក៏ប៉ុន្តែនៅពេលដែលឥឡូវបើសិនជាខ្ញុំទាញវាមកអញ្ចេះខ្ញុំដាក់មើលឲ្យត្រូវខ្ញុំនឹងធ្វើការទាញនៅ ammo position ហ្នឹងបាទធ្វើម៉េចឲ្យឡើងទៅលើបន្តិចតាមហ្នឹងហើយខ្ញុំនឹងទាញវាមកចុងនេះតោះនេះឥឡូវយើងដឹងហើយថាប៉ុន្តែយើងត្រូវ make sure វាឲ្យច្បាស់ដែរជួនកាលយើងទាញដាក់នៅហ្នឹងអញ្ចឹងมันប្រកបដែរពីព្រោះ 3D កាលណា 3D ដល់យើងមើលគ្រប់ជ្រុងជ្រោយវាទាំងអស់ធ្វើម៉េចឲ្យត្រូវតោះនេះជួនកាលខ្ញុំទាញមកហ្នឹងតែនៅពេលដែល scene របស់ខ្ញុំខ្ញុំទាញមកអញ្ចេះវាអាចធ្វើនៅណោះក៏តាមបាននិយាយទៅហ្នឹងវាជាបញ្ហាសំខាន់យើងដាក់ធ្វើម៉េចចំកដាលតោះនេះឥឡូវយើងមើលទៅបាទខ្ញុំទាញឡើងបន្តិចទៀតធ្វើម៉េចឲ្យនៅចំកដាលអូខេប៉ុណ្ណឹងចំកដាលហើយគប់4ជ្រុងបាទស្មើគ្នាតែម្ដងហើយនៅខាងនេះអខ្ញុំដាក់វាធ្វើយ៉ាងម៉េចឲ្យនៅខាងចុងបាទនៅចុងកភ្លើងតែម្ដងឲ្យដឹងថាអូខេវាបាញ់បាទនៅហ្នឹងបាទឥឡូវនេះដោយសារតែយើងបាន crack នៅ position វាហើយក៏ប៉ុន្តែយើងអត់តន់មាននៅ color ដើម្បីដាក់បច្ចាក់ថ្ងៃក្រោយយើងស្រួលចុចមិនអញ្ចឹងអញ្ចឹងបងប្អូនអរគ្នាមើលតាមមកញ៉ាំមកចុចទៅលើ ammo position ហ្នឹងហើយមើលទៅកាន់ inspector បាទហើយយើងចុចទៅលើ color នេះមកខ្ញុំនឹងយក color វាខ្ញុំនឹងយកពណ៌តាទៅផ្កាឈូកបាទខ្ញុំដាក់ color វាជាណាមយ៉ាងថ្ងៃក្រោយ ammo position ឃើញទេបាទឥឡូវយើងមាន ammo position ហើយអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវតែតែ say script ដើម្បី instant គេ instant នៅ ammo របស់យើងបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅកាន់ការ say script ទាំងអស់គ្នាដំបូងបងប្អូនមើលតាមមកខ្ញុំមកហើយ script យើងត្រូវទៅ say នៅក្នុង tower manager ដែលយើងរៀនពីវគ្គចាស់ហើយ tower manager នេះផងដែរយើងបាន add វាចូលទៅកាន់ thread បើខ្ញុំចូលទៅកាន់ thread ឥឡូវយើងឃើញហើយនេះ thread tower manager ឲ្យបងប្អូន double click មកឬក៏ចូលទៅកាន់ script double click tower manager នឹងមកឥឡូវយើងចូលទៅកាន់ mono develop បាទហើយនៅក្នុងនេះផងដែរនៅក្នុងការបង្កើត ammo នេះផងដែរខ្ញុំត្រូវការនៅ variable ចំនួន4ទៅ5ដើម្បីបង្កើតហើយ variable ទី1គឺចង់និយាយអំពីពេលវេលាបាទអញ្ចឹងដំបូងខ្ញុំនិយាយថា public បាទ public float ammo time បន្តមក private float ammo time count បន្តមក game object prefab របស់យើង public game object ammo បាទបន្តមក public public transform ammo position ហើយដោយបងប្អូននឹងស្រាប់ហើយ ammo position ហ្នឹងគឺ ammo កន្លែងដែលយើងបង្កើតមុនហ្នឹងមិនអញ្ចឹងបាទហើយ ammo prefab នេះគឺជា ammo ដែលយើងបានទាញចូលទៅកាន់ prefab របស់យើងកន្លែងនេះមិញមិនអញ្ចឹងបាទនេះ ammo position ហើយនេះគឺជា ammo អញ្ចឹងនៅពេលដែលយើងបង្កើត object ឯមួយយើងត្រូវមាន script ឲ្យវាអត់ទេដើម្បីឲ្យវាធ្វើការចលនាឲ្យវាមានចលនាអត់ទេ
អញ្ចឹងខ្ញុំចង់ initialize នៅ variable 2នេះបូកបញ្ចូលគ្នាពីព្រោះថ្ងៃក្រោយយើងអាច set នៅពេលវេលាដែលវាត្រូវ instant បានអត់ណាកន្លែងហ្នឹងខ្ញុំនឹងនិយាយថាអូខេ void ហើយ function នេះផងដែរគឺដើម្បី initialize នៅ variable ទាំងពីរហ្នឹងយើងត្រូវការនៅ function ដែលបង្កើតដោយ unity គឺ function start ហើយយើងមិនអាចកែវាបានទេ function ហ្នឹងសេតាមខ្ញុំមក start បាទ parenthesis ហើយចុះមកកន្លែងហ្នឹងខ្ញុំនឹងនិយាយថា ammo បាទ ammo time count and set equal to ammo បាទ ammo time បាទតែប៉ុណ្្នឹងទេបាទបាទអញ្ចឹងនៅខាងក្រោមទម្រង transform.lookat នេះបាទយើងចុះបន្តមកយើងនិយាយតទៀតកន្លែងហ្នឹងខ្ញុំនឹងនិយាយថាខ្ញុំ make sure វាដើម្បីយើង instant តាមធម្មតាenemy ហ្នឹងវា enter នៅ collider ហ្នឹងហើយបាទហើយវា end វា add បានបាទវា add enemy ហ្នឹងចូលទៅកាន់អីគេចូលទៅកាន់ enemy radius ខ្លាញ់នេះបាទ enemy collider នេះហើយហើយយើងក៏បានដឹងថាយើងកំពុងតែ look at នៅរាល់ enemy ទាំងអស់ហ្នឹងដែរបាទអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវ make sure ថាតើពេលណាបានយើងចាប់ផ្ដើម instant បាទនៅ ammo របស់យើងតោះណាអញ្ចឹងកន្លែងហ្នឹងយើងចុះបន្ទាត់មកយើងនិយាយថា if បាទយើងនិយាយមក if fantasy បើសិនជា enemy បាទ enemy ឡើយហ្នឹង enemy ហ្នឹងមកពីអីគេ collider លើនេះបើសិនជា enemy ឡើយហ្នឹង enemy 0 doesn't equal to null អញ្ចឹងមានន័យថាបើសិនជា enemy កន្លែងហ្នឹង get return បើសិនជាវាមានន័យថាកន្លែងហ្នឹងតាមធម្មតាបើសិនជា enemy នឹងវាមានបាទបើសិនជាវាមាននៅ undead ណាមួយដែលដើរកាត់នៅ tower ហ្នឹងអញ្ចឹងហីឧទាហរណ៍ថាបើសិនជាអត់មានបើអត់មានវិញបើអត់មានអញ្ចឹងវានឹងអត់ instant ទេតោះនេះក៏ប៉ុន្តែបើសិនជាមានកន្លែងហ្នឹងតែបើសិនជាមានវិញអញ្ចឹងហីវានឹងធ្វើការ instant នៅរយៈពេលនេះបាទដោយប្រើរយៈពេលនេះហើយ instant ម្ដងមួយម្ដងមួយតោះនេះអញ្ចឹងកន្លែងហ្នឹងយើងនិយាយថាដំបូងមុននឹងយើងនិយាយថា instant នៅ game object យើងហ្មងយើងនិយាយពេលវេលាមុនសិនអញ្ចឹងកន្លែងហ្នឹងខ្ញុំនិយាយថា ammo បាទ ammo time count ឡើយនេះ minus equal minus equal time dot delta time ហើយ ammo time count minus equal time dot delta time នេះមានន័យថាវានឹងធ្វើការដកនៅពេលវេលាដែលយើងបាន set នៅ ammo time នេះពីព្រោះ ammo time នេះបានបញ្ជូនទៅឲ្យគេ ammo time count នេះរួចហើយហើយយើងនឹងធ្វើការដកនៅ ammo time count ហ្នឹងនៅពេលដែលវាបាទវាមានចំនួនរបស់វាអញ្ចឹងកន្លែងហ្នឹងខ្ញុំនិយាយថា if បើនៅ fantasy មួយទៀតមកនៅក្នុងហ្នឹងខ្ញុំនិយាយថាបើសិនជា ammo បាទ ammo time count ឯហ្នឹង is less or equal to 0អញ្ចឹងមានន័យថាវានឹងធ្វើការដកនៅរយៈពេលឯគេ ammo time count ហ្នឹងរហូតហើយបើសិនជា ammo time count ហ្នឹងវាទូជាងឬក៏វាស្មើនឹង0អញ្ចឹងហើយនៅខាងក្រោមនេះខ្ញុំនឹងនិយាយថាអូខេបើសិនជាវាស្មើបើវាដកទៅហើយវាស្មើនឹង0ហើយខ្ញុំនឹងនិយាយថា instantiate បាទហើយ instantiate នេះផងដែរដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងគឺ instant object ណាមួយដែលត្រូវយើងចង់ដាក់របៀបថាដូចយើង instant ដើម្បីយើងបង្កើតនៅអីមួយនៅក្នុង scene របស់យើងយើងតឬក៏យើងឬក៏យើងបង្កើតគ្រាប់កភ្លើងអញ្ចឹងឲ្យគ្រាប់កភ្លើងហូតទៅអញ្ចឹងណាតើណាអញ្ចឹងកន្លែងហ្នឹងខ្ញុំនិយាយថា instantiate
អឺខ្ញុំបើក fantasy មកហើយ object ដែលយើងត្រូវ instant គឺ ammo នេះ ammo គឺ ammo prefab ដែលយើងបានបង្កើតមុនហ្នឹងតើណា ammo ហើយ position ដែលយើងត្រូវ instant គឺ ammo position នេះបាទ ammo position ហើយ quaternion យើងនិយាយមក quaternion បាទ quaternion.identity ឥឡូវវាបើសិនជាករណីថាបើដល់ម៉ោងបាទវាដល់ម៉ោងវាដកអស់ទៅវានឹងចាប់ដើម instant នៅ ammo ហ្នឹងហើយនៅចុងកំភ្លើងរបស់យើងកន្លែងដែលយើងបានធ្វើនឹងអត់ទេហើយនៅពេលដែលសួរថានៅពេលដែលវាដកអស់ហើយសួរថាវា return មកម្ដងទៀតទេបាទវានឹងមិន return មកម្ដងទៀតទេពេលវេលាហ្នឹងពីព្រោះថាពេលវេលាវាដកទៅទៀតហើយបាទដក0ដក1ដក2អញ្ចឹងដើម្បីយើងត្រឡប់ពេលវេលាឲ្យយើងមកដដែលវិញហើយវា instant ម្ដងទៀតកន្លែងហ្នឹងស្រួលទេយើង instant បាទយើង set នៅពេលវេលាកន្លែងនេះឲ្យវាម្ដងទៀតតើនេះដើម្បីឲ្យវាបន្តពីវា instant ហើយវានឹងត្រឡប់ទៅពេលដើមរបស់វាដូចពីមុនហើយវានឹងធ្វើការដកនៅពេលវេលាម្ដងទៀតហើយវានឹង instant ម្ដងទៀតហើយវា over រហូតតើនេះអញ្ចឹងកន្លែងហ្នឹងយើងនិយាយថា ammo បាទ ammo time count ហ្នឹង and set equal to ammo time បាទឥឡូវយើង press បាទយើងចុចលើ control c for s ដើម្បី save ហើយខ្ញុំបរំ script ឲ្យបងប្អូនមើលឲ្យបានច្បាស់ឥឡូវយើងចុច control c for នឹង s ដើម្បីត្រឡប់ទៅ unity របស់យើងអឺ error line ណាinstantiate ammo អូដោយសារតែនៅកន្លែង ammo កន្លែងនេះខ្ញុំដាក់តើ ammo ទៅទេខ្ញុំអត់បានដាក់ dot position បាទខ្ញុំសុំទោសហងកន្លែងនេះយើងនិយាយថា ammo position dot position បាទដោយសារវាជា vector 3អញ្ចឹងហើយយើងចុច control c for s ត្រឡប់ទៅ unity ម្ដងទៀតហើយឥឡូវនៅពេលដែលយើង save ឥឡូវយើងចូលទៅ thread ឥឡូវបាទវានឹង load នៅ variable ថ្មីបាទដែលយើងបានបង្កើតមុនហ្នឹង3 variable បាទទី1 ammo time នេះមិនអញ្ចឹងហើយ ammo time ហ្នឹងគឺជាពេលវេលាតើពេលវេលាប៉ុន្មានដែលបងប្អូនចង់ឲ្យ ammo ហ្នឹងវា instant ម្ដងតោះណាបើយើងដាក់2 second បន្ទាប់ពីអស់2 second វានឹង instant ម្ដងហើយ2 second ទៀតវា instant ម្ដងទៀតតោះណាដល់ទៅដល់ពេលមកវា instant ដល់ពេលវា instant អស់ពេលវា instant តោះណាអញ្ចឹងកន្លែងហ្នឹងខ្ញុំនឹងធ្វើការខ្ញុំដាក់ថាទៅខ្ញុំដាក់ថា1 second 1 second វា instant 1បន្ទាប់ពីអស់1 second វា instant 1ហើយ ammo នេះផងដែរគឺជាកកកភ្លើងបាទកកកភ្លើងយើងស្រួលហៅទេគឺយើងបានបង្កើតវាក្នុង prefab អញ្ចឹងយើងចុចចូល project មកយើងចុចចូល asset ហើយយើងចុចចូលទៅកាន់ prefab ហើយយើងទាញកកកភ្លើងហ្នឹងចូលទៅកាន់ ammo នេះតោះទាញចុចមកឆ្វេងទាញចូលមកអញ្ចឹងមកបាទហើយមួយវិញទៀតammo position នេះ ammo position នេះគឺកន្លែងដែលយើងបានបង្កើតឡើងនេះតោះណាអញ្ចឹងស្រួលហៅទេມັນពិបាកទេគឺនេះបាទ ammo position យើងទាញ ammo position ពី hierarchy នៅក្នុង thread នេះចូលទៅកាន់ script របស់យើងដែលនៅក្នុង tower manager នេះបាទទាញចូលមក ammo position ឥឡូវយើងមានសពអស់ហើយយើងមានតាំងពី ammo time ដើម្បី instant យើងមានតាំងពី ammo prefab ហើយយើងមានតាំងពី ammo position ដែលយើងបានកំណត់កន្លែង instant របស់វានេះឥឡូវអ្វីដែលជាចម្បងអ្វីដែលជាបាទ
យើងចាប់ផ្ដើម start នៅមេរៀនបាទយើងចាប់ផ្ដើម start នៅវីដេអូយើងបាទបាទនៅ game របស់យើងតែម្ដងចង់ដឹងថាវាតើវា install not តោះណាយើងចុចមកបាទចុច play មកឥឡូវខ្ញុំនឹងធ្វើការ zoom ឲ្យចូលមកចិត្តតិចពីបូរាអគេមាន install ណាបាទវា install ម្ដងមួយក៏ប៉ុន្តែគ្រាប់ភ្លើងហ្នឹងគឺមិនតន់ហត់តើណាឯងមិនចឹងបាទដោយសារតែវាគ្រាន់តែនេះគ្រាន់តែជា instant ហ្នឹងវា instant រយៈពេលក៏ប៉ុន្តែវាមិនទាន់ដឹងថាហេណែ instant ខ្ញុំមកឲ្យតែខ្ញុំត្រូវទៅណាតើណាអញ្ចឹងឯងកន្លែងដែលហ្នឹងកន្លែងដែលវាហត់ទៅហ្នឹងគឺ undead របស់យើងតើណាអញ្ចឹងយើងត្រូវមាន variable ថ្មីដែលដាក់នៅពីមុខ instant ហ្នឹងហើយដើម្បីយើង set variable ហ្នឹងបាទទៅកាន់កន្លែងដែលយើងហត់ទៅតើណាអានោះវាជាបញ្ហាអញ្ចឹងมันជាបញ្ហាទេត្រង់ហ្នឹងដបងបាទបងប្អូនមើលតាមមកខ្ញុំចូលទៅកាន់ script ម្ដងទៀតមកបាទបាទអញ្ចឹងឥឡូវបន្ទាប់ពីយើងបានធ្វើប៉ុណ្ណឹងរួចយើងចុច control c v s ដើម្បីយើងត្រឡប់ទៅ unity របស់យើងបាទខ្ញុំចង់តេស្តបងប្អូនមើលម្ដងទៀតឥឡូវនៅពេលដែលខ្ញុំ press play ឥឡូវបាទវានឹងធ្វើការ instant នៅឯគេនៅ ammo ហ្នឹងក៏ប៉ុន្តែ ammo ហ្នឹងវាមិនតាន់ឯគេមានចលនាវាមិនតាន់ដឹងថាហេតើអ្នកឯង instant ខ្ញុំមកហើយតើខ្ញុំត្រូវទៅណាខ្ញុំបាទខ្ញុំរកកន្លែងទៅអត់ឃើញមិនអញ្ចឹងអញ្ចឹងហ្នឹងវាជាបញ្ហាបាទអញ្ចឹងយើងត្រូវតែ instant បាទយើងតាមធម្មតាយើង instant រួចហើយក៏ប៉ុន្តែយើងត្រូវតែឲ្យវាគ្រាប់ភ្លើងបាទឲ្យ ammo ហ្នឹងវារត់ទៅតាម enemy ហ្នឹងបាទអញ្ចឹងដើម្បីយើងធ្វើឲ្យ ammo ហ្នឹងវារត់ទៅតាម enemy ហ្នឹងស្រួលទេมันប្រហែលទេបងប្អូនអរគ្នាមើលតាមមកខ្ញុំមកចូលទៅកាន់ mono develop ម្ដងទៀតហើយនៅក្នុងនោះផងដែរដូចខ្ញុំនិយាយហ្នឹងខ្ញុំត្រូវការនៅ2បាទនៅ1នៅ2 variable ទៀតដើម្បីបង្កើត variable ទី1ខ្ញុំចង់និយាយពី game object ហើយនឹង variable ទី2ខ្ញុំចង់និយាយអំពី ammo speed បាទតាមធម្មតាយើង instant នៅ ammo ហ្នឹងហ៎យើក៏ប៉ុន្តែនៅពេលដែល ammo ហ្នឹងវារត់ទៅកាន់ undead ហ្នឹងយើងត្រូវការមាន speed របស់វាតើណា speed របស់វាតើប្រមាណល្បឿនវារត់ទៅកាន់ ammo សំទោសទៅកាន់ undead ហ្នឹងល្បឿនវារត់ទៅហ្នឹងតើល្បឿនប្រមាណតើណាហ្នឹងវាជាបញ្ហាអញ្ចឹងកន្លែងនេះផងដែរខ្ញុំនឹងបង្កើតនៅ gap 2 game object ទៀតបាទនៅខាងក្រោម public transform ammo position នេះបាទចុះបន្តមកខ្ញុំនឹងនិយាយថា public game object ខ្ញុំអាចនិយាយថា clone បាទហើយបន្តមក variable ទី2ខ្ញុំចង់និយាយពី float public float ammo speed ឬក៏ ammo move speed បាទហើយនៅខាងក្រោមកន្លែងនេះផងដែរដោយសារតែ instantiate កន្លែងនេះបាទយើងមិនអាចយកបន្ទាប់ពីយើង instantiate ហើយវានឹង load clone មកនៅលើ hierarchy របស់យើងនេះបាទឧទាហរណ៍ថាបើសិនជាខ្ញុំ press play ឥឡូវខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលបាទនៅពេលដែល ammo ហ្នឹងវាធ្វើការ instant បាទវានឹងធ្វើការ instant clone បាទគេយើងឃើញ ammo clone ហ្នឹងបាទនៅលើ hierarchy នេះនេះឯងដែលវាជាគ្រាប់កំភ្លើងរបស់tower របស់យើងហ្នឹងអញ្ចឹងហើយកន្លែងហ្នឹងខ្ញុំចង់ convert បាទបន្ទាប់ពី v instant ហើយខ្ញុំ
ខ្ញុំចង់ convert វាឲ្យទៅជា game object ដើម្បីខ្ញុំយក game object ហ្នឹងឲ្យ move ទៅកាន់ undead យល់ខ្ញុំនិយាយទេខ្ញុំចង់មានន័យថានេះគឺកន្លែងដែលយើង instant បាទយើង instant នៅ ammo ហ្នឹងនៅកន្លែង position របស់យើងមិនចឹងអញ្ចឹងនៅពេលដែលខ្ញុំ instant ហើយខ្ញុំនឹង convert អាចដែលខ្ញុំ instant ហើយហ្នឹងខ្ញុំនឹង convert ចូលទៅកាន់ game object នេះ clone នេះហើយយក clone ហ្នឹងឲ្យវា move ប្រើនៅ move speed នេះឲ្យទៅកាន់ undead តោះណា undead របស់យើងឲ្យបាញ់ទៅ undead របស់យើងអញ្ចឹងកន្លែងហ្នឹងដើម្បី convert មិនសុខមិនពិបាកទេខ្ញុំនឹងបាទខ្ញុំនឹងនិយាយថា clone ខ្ញុំនិយាយ clone មក clone and set equal to បាទ fantasy game object បាទ game object ហើយបងប្អូនមិនអាចនិយាយថា clone set equal to instant យ៉ាងបានទេត្រូវថា clone set equal to game object បាទ instantiate តែចាស់របស់យើងហើយនៅខាងក្រោមនេះផងដែរនៅខាងក្រោមបាទតម្រងចេញមកអស់មកនិយាយទៅចេញមកអស់នៅខាងក្រោមបន្ទាប់ពី if នេះទៀតចុះបន្តមកកន្លែងហ្នឹងខ្ញុំនឹងនិយាយថា clone បាទ clone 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 នេះគេ clone game object ដែលយើងបាន convert បាទមិញហ្នឹងហើយជា game object ដែលនៅលើខាងលើនេះកន្លែងនេះខ្ញុំនឹងនិយាយថា clone.transform.position and set equal to vector3.movetower បាទហើយ vector3.movetower នេះចង់និយាយពីដូចខ្ញុំនិយាយពីខាងដើមដូចតាំងពីវគ្គដែលយើង move undead នៅលើខ្សែបន្ទាត់មេរៀនរបស់យើងនេះមែនបាទvector3.movetower នេះគឺចង់និយាយអំពី object A ហើយនឹង B move ពី A ទៅ B ដែលសារ speed ដែលយើងកំណត់តណាអញ្ចឹងមានន័យថា object current មានន័យថា current position ហើយនឹង target position តណាហើយ argument ទី3គឺ speed អញ្ចឹងយើង move ពី A ទៅ B ដែលសារ speed ចុងក្រោយតណាអញ្ចឹងកន្លែងហ្នឹងខ្ញុំនឹងនិយាយថា clone.transform.position and set equal to vector3.movetower បន្តមកខ្ញុំបើក fantasy ហើយ current position សួរថា current position របស់វាអីគេយើងមិនមែនពេលណាយើងបាញ់យើងបាញ់មិនចេញគ្រាប់កភ្លើងយើងមិនមែនយកគ្រាប់កភ្លើងទៅបុកនឹង enemy ហ្នឹងណាមិនអញ្ចឹងអញ្ចឹងយើងត្រូវយកគ្រាប់កភ្លើងហ្នឹងទៅអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលវា instant នៅគ្រាប់កភ្លើងអញ្ចឹងហើយយើងយក clone នេះយកមកដាក់តនេះយើងនិយាយថា clone នេះគេ clone.transform.position បាទហើយ comma មកហើយកន្លែងនេះយើងអាចចុចបន្ទាត់បានមិនជាបញ្ហាទេយើងអាច press enter ដើម្បីចុចបន្ទាត់ចេះបានបន្តមកយើងនិយាយថា position បាទ position ឬក៏ target ដែលវាត្រូវហត់ទៅហោខ្ញុំនឹងនិយាយថា enemy បាទ enemy មិនអញ្ចឹងពីព្រោះថាវាជា enemy វាជា collider នេះមិនអញ្ចឹងកាលណា enemy វាដើរកាត់ radius កណ្ដងកភ្លើងវាមិនបែរមុខទៅ enemy ហ្នឹងអញ្ចឹងកណ្ដងកភ្លើងក៏វាត្រូវបែរមុខទៅ enemy ហ្នឹងដែរមិនអញ្ចឹងយើងនិយាយថា enemy bracket 0បាទបន្តមក dot បាទ dot transform dot position ដូចគ្នា comma មកចុះបន្តមកហើយនឹង ammo move speed កន្លែងហ្នឹងតោះនេះយើងនិយាយមក ammo move speed multiply by time dot delta time ហើយបិទ fantasy semicolon ក៏ប៉ុន្តែនៅពេលដែលខ្ញុំចូលទៅកាន់ Unity ឥឡូវបើសិនជាខ្ញុំ click run ឥឡូវវានឹង error code ពីព្រោះថាវានិយាយថាពីព្រោះថានៅពេលដែលខ្ញុំបង្កើត function void sorting នេះបាទហើយខ្ញុំនិយាយថា clone.transform.position នេះប៉ុ
ន្តែគ្រាប់កំភ្លើងគឺវាអត់តន់ instant នៅឡើយទេពីព្រោះថាអត់តន់មាន enemy ដាកាត់តន់ទេមិនត្រូវបាទយើងអត់តន់មាន enemy ដាកាត់ទេហេតុអីក៏យើងអាចហ៊ានសន្មត់និយាយថាឲ្យវា move គ្រាប់ភ្លើងហ្នឹងទៅ enemy បានតន់ទេអញ្ចឹងហើយកន្លែងហ្នឹងវានឹង error ផងហ្នឹងអញ្ចឹងដើម្បីយើងជៀសវាងការ error កន្លែងហ្នឹងបាទបងប្អូនអរគ្នា copy code ទាំងអស់ហ្នឹងមកដែលនៅក្នុង voice shorting ហ្នឹងបាទcopy វាឬក៏ cut វាបាទ cut ចុច control x មកចុចលើ keyboard យើង control x ដើម្បី cut នៅ reference ដែលនៅក្នុង function ហ្នឹងហើយបងប្អូននិយាយថា try បាទហើយ try នេះផងដែរគឺមានន័យថាសម្រាប់ធ្វើឲ្យកូនណាមួយឬក៏ reference ណាមួយដែលនៅក្នុង function របស់យើងវាកុំឲ្យ error តោះនេះអញ្ចឹងហើយ try នេះផងដែរបងប្អូន why try ចឹងទៅហើយបងប្អូនចុច try បាទចុច2ដងនៅលើ tab របស់យើងនៅលើ keyboard ចុច tab មកវានឹង load នៅ struct ឲ្យយើងតែម្ដងតោះឃើញទេបាទវានឹង load try ចេញមកហើយខាច system exception EA នេះអញ្ចឹងហើយយើងដាក់ mouse នៅខាងក្រោមកន្លែងនេះមកហើយយើងចុច control V ដើម្បីផាសនៅ code របស់យើងមកវិញតោះផាសនៅ code មុនដែលយើងបានសរសេរហ្នឹងតោះបាទចូលមកអញ្ចឹងយើងផាស try ដើម្បីយើងផាសនៅ reference ដែលយើងបានសរសេរទាំងអស់នៅក្នុងអីគេនៅក្នុង try នេះហើយខាច់នៅខាងក្រោមនេះយើងអត់ប៉ះពាល់ទេយើង left កន្លែងនឹងចោលយើងទុកកន្លែងនឹងចោលយើងអត់ប៉ះពាល់វាទេតោះណាបាទឥឡូវដោយសារតែយើងបានបង្កើតនៅ code បង្កើតនៅយើងបានសរសេរវាឲ្យវាត្រូវ transform ទៅរួចហើយវាមានអីវាមាន speed វាមានអីត្រឹមត្រូវអស់វាមាន current position វាមាន target position វាមាន speed វាមានពេលវេលាវាមាន clone ដែលវាត្រូវ instant រួចអស់ហើយអ្វីដែលយើងត្រូវធ្វើគឺយើងចុច control C ហើយនឹង S ដើម្បីយើងត្រឡប់ទៅ unity របស់យើងវិញបាទឥឡូវយើងចូលមកកាន់ unity របស់យើងវិញហើយយើងនឹងនៅពេលដែលយើងចូលទៅកាន់ thread បាទយើងចូលទៅកាន់ tower manager script របស់យើងឥឡូវវានឹង load នៅ variable ថ្មីទៀតមួយចំនួនទៀតដែលយើងអត់ទាន់បាន set តោះណាអញ្ចឹង variable ទី1គឺ cloneបាទ clone នេះហើយ variable ទី2គឺammo move speed នេះបាទហើយយើងអត់ត្រូវប៉ះទេហើយ clone នេះផងដែរគឺបងប្អូនទុកវាចោលឬបាច់ប៉ះពណ៌ទេកន្លែងហ្នឹងគឺទុកវាចោលអញ្ចឹងបាទយើងអត់មានចាំបាច់ត្រូវទាញ clone កន្លែងណាផ្សេងឬក៏ game object ណាផ្សេងទាញចូលកន្លែងហ្នឹងទេកន្លែងហ្នឹងគឺបងប្អូន left កន្លែងហ្នឹងចោលបាទគឺទុកវាចោលបើបងចោលបាច់ set បាច់អីទេក៏ប៉ុន្តែ ammo speed កន្លែងនេះបងប្អូនត្រូវតែ set តោះណាបាទ ammo speed កន្លែងហ្នឹងបងប្អូនត្រូវតែ set ammo speed ហ្នឹងបងប្អូន set ដាក់វាកុំច្រើនពេកដាក់នៅក្នុងមេរៀនរបស់ខ្ញុំនឹងដាក់វាទៅ25បាទ25 speed របស់វា speed ammo ហ្នឹងគឺ25នៅពេលដែលបន្ទាប់ពីវា instant ហើយបាទវា instant នៅគេនៅ ammo position នេះនៅពេលដែលវា instant ហើយនៅ ammo position ហ្នឹងវានឹងធ្វើការរត់ពីបាទរត់ពីកំណងកភ្លើងហ្នឹងទៅកាន់ enemy ដោយប្រើ speed នេះ25នេះល្បឿនរបស់វាអត់ទេអញ្ចឹងដោយសារតែយើងបាន set speed រួចហើយយើង set នៅ ammo tab មួយហើយអ្វីដែលយើងត្រូវធ្វើគឺ test សាកល្បមើលបាទ press play មកហើយឥឡូវនៅពេលដែលខ្ញុំបាទនៅពេលដែលយើង undead មកឥឡូវវានឹងបាញ់កកភ្លើងហ្នឹងណាបាទហើយកកភ្លើងវានឹងរត់ទៅរកអាន់ដេនហ្នឹងក៏ប៉ុន្តែសួរតើកកភ្លើងមិនតាន់នៅមិនតាន់ destroy ឯងមិនអញ្ចឹង
ហេតុតែគ្រាប់កភ្លើងມັນ destroy ពីព្រោះតែenemy ហ្នឹងវាអត់ detect collision ជាមួយនឹងគ្រាប់កភ្លើងហ្នឹងអញ្ចឹងហើយយើងត្រូវទៅសេកូដតនេះយើងត្រូវទៅសេកូដថ្មីតទៀតដើម្បីឲ្យយើងដឹងថាហេបើសិនជាគ្រាប់កភ្លើងហ្នឹងវា enter នៅអីគេវា enter នៅcollision ឬក៏ collider ជាមួយនឹង ammo ហ្នឹងអញ្ចឹងហើយ ammo ហ្នឹងវានឹង destroy game object តោះនេះហើយវានឹងដកឈាមនៅ enemy ហ្នឹងតោះនេះអាហ្នឹងវានៅវគ្គក្រោយតោះនេះអញ្ចឹងឲ្យខ្ញុំចង់បង្រៀនបងប្អូនម្ដងបន្តិចធ្វើយ៉ាងម៉េចឲ្យបងប្អូនយល់សិនអញ្ចឹងឥឡូវបងប្អូនមើលមកកូដខ្ញុំចង់ឲ្យបងប្អូនឃើញមើលទៅខ្ញុំទាញមករៀងមកឆ្វេងបន្តិចបាទឲ្យបងប្អូនមើលច្បាស់ដំបូងបាទມັນពិបាកទេកន្លែងហ្នឹងអញ្ចឹងដើម្បីយើង instant បាទយើង instant អីគេយើង instant ammo ដំបងបើសិនជា enemy ហ្នឹងវាប៉ិតជាបាទកន្លែងហ្នឹង if enemy bracket 0 does not equal to null ammo time count minus equal time the delta time if ammo time count is less or equal to 0 clone and set equal to game object instantiate ammo ammo position dot position quaternion dot identity ammo time count and set equal to ammo time clone dot transform dot position and set equal to vector 3 dot move forward clone dot transform dot position enemy bracket 0 dot transform dot position ammo move speed time time dot delta time បាទហើយនៅខាងក្រោមកន្លែងនេះគឺយើងមិនប៉ះពណ៌វាទេយើងទុកវាចោលត្រឹមហ្នឹងបាទគាត់តែយើងផាសនៅអីគេ function របស់យើងចូលទៅកាន់ update នេះបាទនេះហើយគឺជាតម្រងដែរនេះគឺជាតម្រងដែលយើងត្រូវដល់មកយើង instant វាហើយវា convert ទៅ game object ហើយយក game object ហ្នឹងដើម្បីបញ្ជូនទៅកាន់អីគេ undead enemy របស់យើងនេះបាទនេះហើយគឺជាតម្រងបាទប៉ុណ្្នឹងឯងហើយកន្លែងនេះផងដែរវា check ទៅបាទវា check បើសិនជាឧទាហរណ៍ថាបើសិនជាបាទ enemy does not equal to null អញ្ចឹងមានន័យថាបើសិនជានៅក្នុងarray របស់យើងអត់តាន់បាន add នៅ enemy ទេបានន័យថាបើសិនជាវាអត់តាន់បាន add នៅ enemy អញ្ចឹងឲ្យវានឹងអត់ run នៅទម្រង់ទាំងអស់ហ្នឹងតាន់នេះវាអត់ run នៅទម្រង់នេះវាអត់ instant នៅ ammo ហ្នឹងឯងហើយកន្លែងនេះក៏វាចាំដែរវាចាំដោយសារយើងប្រើ try អញ្ចឹងវាចាំដល់តាទម្រង់កន្លែងនេះបាទវា instant កាលណាវា instant បានទម្រង់កន្លែងនេះវាធ្វើការតាន់ឯងហើយបើសិនជាវាពិតជាមាន undead ដើរឆ្លងកាត់មែនអញ្ចឹងហើយវានឹងធ្វើការ instantiate នៅឯគេ ammo របស់យើងទៅកាន់ position ក្នុងកភ្លើងដោយប្រើនៅរយៈពេលនេះហើយ over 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 repeat ដដែលរហូតតណាហើយវានឹងធ្វើការបាទបញ្ជូនគ្រាប់កភ្លើងហ្នឹងទៅកាន់ undead ដោយប្រើនៅ ammo move speed នេះបាទអញ្ចឹងខ្ញុំគិតថាប្រហែលជាបងប្អូនយល់មិនបាទទេប៉ុណ្្នឹងសូម្បីតែទៅសេតាមខ្ញុំឬក៏ខ្ញុំបញ្យល់ជាភាសាខ្មែរក៏បងប្អូនយល់ដែរបាទមានវីដេអូច្រើនដែលបង្ហាត់ជាភាសាអង់គ្លេសនៅក្នុង Unity ក៏ប៉ុន្តែអាចថាបងប្អូនអត់យល់ពីព្រោះតាខ្ញុំគិតថាទោះបីជាបងប្អូនយល់ភាសាអង់គ្លេសក៏ដោយក៏ពិបាកដែរពីព្រោះថាវាខុសគ្នានិយាយទៅការ style បរិញ្ញាវាខុសគ្នាហើយណាមួយភាសាច្រើនគេប្រកាសគេប្រាប់យើង
គេបង្រៀនយើងពាក្យច្រើនច្រើនកាត់កាត់គេអត់ប្រាប់យើងឲ្យច្បាស់ពីមូលដ្ឋានគ្រឹះថាអានឹងវាជាស្អីអានឹងវាជាស្អីអញ្ចឹងហើយនិយាយទៅខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងចេះនៅមុខវិជ្ជាមួយនេះនិយាយទៅហើយមុខវិជ្ជាមួយនេះរៀននៅសាកលវិទ្យាល័យសហរដ្ឋអាមេរិកគឺថ្លៃមែនទែននិយាយទៅក្នុងឆ្នាំ2018ហ្នឹងពីព្រោះថាមុខវិជ្ជាមួយនេះគឺជាមុខវិជ្ជាដែលរៀនថ្លៃជាងគេនិយាយទៅចង់និយាយទៅ Unity ចង់ស្មើប្រហែល8ណារៀនណាថ្លៃណានិយាយទៅហើយក៏ប៉ុន្តែយ៉ាងណាអ្វីដែលខ្ញុំចេះមកទាំងប្រមាណនិយាយរួមទៅគឺសិទ្ធិការខំប្រឹងប្រែងរបស់ខ្ញុំបាទហើយខ្ញុំចេះនិយាយទៅខ្ញុំអត់លាក់ខ្ញុំចង់ឲ្យបងប្អូនខ្មែររបស់យើងគាត់ចេះនៅជំនាញហ្នឹងថ្ងៃក្រោយគាត់អាចបង្កើតហោលុយបានខ្លួនគាត់គាត់អាចបង្កើតនៅ Android ឬក៏គាត់បង្កើតនៅ iOS iPhone ក៏បានបង្កើត game PS4 PS Vita PS3 PS មិនថា Xbox និយាយទៅ IVA បានទាំងអស់បាទនៅក្នុង Unity ហ្នឹងព្រោះមាន platform ច្រើននិយាយចំអញ្ចឹងខ្ញុំគិតថាក៏ប៉ុណ្្នឹងបាទប្រហែលជាវគ្គក្រោយយើងនឹងតទៀតវគ្គក្រោយយើងប្រហែលជានិយាយបន្តពីអាម៉ូរបស់យើងដែលយើង instant ទៅបាទទៅកាន់ Android នឹងហើយនៅពេលដែល Android នឹងវាប៉ះជាមួយនឹងអាម៉ូនឹងវានឹងធ្វើការ destroy នៅអាម៉ូនឹងហើយ Android នឹងវានឹងរបៀបថាដំបូងវានឹង return ទៅអីគេ dead animation អីចឹងបាទនឹងវានៅក្នុងវគ្គក្រោយបាទហើយនៅក្នុងវគ្គទី11នេះខ្ញុំសង្ឃឹមថាបងប្អូននឹងយល់អំពីការសរសេរកូដឬក៏យល់អំពីអ្វីដែលខ្ញុំចង់និយាយបាទនៅក្នុង Unity 3D បាទអញ្ចឹងសូមអរគុណហើយកុំភ្លេចឲ្យសោះចុច Save បាទ Save Scene ហើយនឹង Save Project ដូចខ្ញុំនិយាយពីខាងដើមមុននឹងចាក់ចេញពី Unity បាទអញ្ចឹងសូមអរគុណសូមជម្រាបលាជួបគ្នានៅវគ្គបន្ទាប់ Peace